បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញបាទសង្គមបាទ ប្រជាពលរដ្ឋរស់នៅភូមិជ្រោយបាសាក់សង្កាត់ព្រៃប្រាខណ្ឌច្បារអំពៅរាជធានីភ្នំពេញមានការជ្រួលច្របល់ពេលមានមនុស្សស្លាប់ដោយសារកូវីដ-19 ហើយក្នុងនោះពលរដ្ឋសូមឲ្យគ្រូពេទ្យរស់រាន់មកដឹកសពយកតំបូលជាព្រោះពួកគេភ័យខ្លាចឆ្លងជំងឺដល់ការសាហាវមួយនេះយោងតាមសេចក្តីរាយការណ៍លោកឈឹមសាមីមេភូមិជ្រោយបាសាក់បានដឹងទៀតថាពិត ជាមានប្រជាពលរដ្ឋក្នុងភូមិប្រាសាក់នាំគ្នាស្នើសុំឲ្យលោកជួយរាយការណ៍បន្តទៅគ្រូពេទ្យមកដឹកសពស្ត្រីម្នាក់ឈ្មោះឃ្វៀងធីវេច័ន្ទអាយុ62ឆ្នាំបានស្លាប់តាំងពីវេលាម៉ោង14រសៀលថ្ងៃទី6ខែឧសភាមកម្លេះមិនទាន់មានគ្រូពេទ្យមកដឹកសពចេញពីបន្ទប់ពិនិត្យសំណាកសពនៅឃើញវិជ្ជមានកូវីដ-19តាំងពីម៉ោង15 លោកមេភូមិជ្រួយបាសាក់បានបញ្ជាក់ទៀតថាបន្ទាប់ពីដឹងសពស្ត្រីខាងលើមានវិជ្ជមានកូវីដ-19មកធ្វើឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចឆ្លងនៅជំងឺនេះតើកូនចៅរបស់ពួកគាត់ឲ្យម្យ៉ាងទៀតសពស្ត្រីខាងលើមានក្លិនស្អុយទៅហើយព្រោះសពទុកចោលដោយពុំមានការចាក់ថ្នាំការពារកុំឲ្យស្អុយព្រោះពួកពេទ្យហាមមិនឲ្យទៅប៉ះពាល់នៃសព លោកឈឹមសាមីមេភូមិជ្រោយបាសាក់បានរៀបរាប់ពីអក្សរៈជំងឺស្ត្រីបានបាត់បង់ជីវិតនេះគឺដំបងគាត់ជួបគ្រោះថ្នាក់ចរាចរណ៍នៅកំណាត់ផ្លូវលេខ 69 ភូមិជ្រោយបាសាក់សង្កាត់ព្រៃប្រាហើយបន្ទាប់មកកូនចៅបានយកទៅរុំរបួសនៅគ្លីនិកឯកជនរួចដឹកយកមកផ្ទះវិញ លោកដាវិលៀមម៉ោង13:25នាទីរសៀលថ្ងៃទី6ខែសុភានេះស្ត្រីរងគ្រោះមានអាការៈមិនស្រួលហើយកូនចៅបានរៀបចំដឹកយកនៅមន្ទីរពេទ្យប៉ុន្តែដឹកចេញបានបន្តិចជនរងគ្រោះបានដាច់ខ្យល់បាត់បង់ជីវិតក្បែរផ្ទះដោយពុំទាន់បានចេញដល់ផ្លូវ369ផង បន្ទាប់មកក្រុមគ្រួសារបានរាយការណ៍ទៅអាជ្ញាធរដើម្បីសុំលិខិតបូជាសពពេលនោះអាជ្ញាធរបានរាយការណ៍ទៅគ្រូពេទ្យនៃមន្ទីរពេទ្យបង្អែកខណ្ឌច្បារអំពៅចុះពិនិត្យសំណាក់ទើបដឹងថាសពស្ត្រីខាងលើមានវិជ្ជមានបាទកូវីដ-19ប្រជាពលរដ្ឋសូមឲ្យគ្រូពេទ្យពន្យល់ការដឹកសពចេញផងព្រោះតាំងពីវេលាម៉ោង14រសៀលថ្ងៃទី6ខែឧសភាមកទល់ ម៉ោង12ថ្ងៃត្រង់ថ្ងៃទី1ខែមិថុនាទៅហើយសពមិនទាន់ដឹកចេញរហូតដល់ធំក្លិនស្អុយទៅហើយបាទឥឡូវនេះមានរឿងរ៉ាវបាទមួយបាទស្ត្រីបាទអាយុ62ឆ្នាំម្នាក់បាទបានបាត់បង់ជីវិតបន្ទាប់ពីលោកគ្រូពេទ្យពិនិត្យទៅបាទឃើញថាបាទមានវិជ្ជមានកូវីដ-19បាទបាទសូមប្រិមិត្តកុំភ្លេចបាទជួយឡាយបាទ Subscribe និងស្ញារូបបណ្ដឹងបាទដើម្បីទទួលបានព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទបាទសូមអរគុណនិងសូមជម្រាបលា